Take off that, I'll help
ថយបងៗសំរងកន្លែងចូលឲ្យបានត្រឹមត្រូវបងៗណាបាទបងប្អូនចាំមកទីបានយកអាសំចូលទៅក្នុងបាទเดี๋ยวก็